កុំចោលម៉ែណាកូនពិភពលោកធំធេងក្រៃលែងណាស់តែបែបជាតូចចង្អៀតសម្រាប់ម៉ែទៅវិញពេលវេលានៃការឈឺចាប់និងពេលវេលាទឹកភ្នែកក៏ចាប់ដើមជ្រែកមកក្នុងជីវិតម៉ែម្ដងហើយម្ដងទៀតភាពរីករាយដែលធ្លាប់តែម៉ែមានឥឡូវបានរសាត់បាត់ឆ្ងាយទៅភាពសោកសៅក៏ចូលមកជំនួសវិញហើយទុកទាំងនោះបានក្លាយជាខ្សែវិញត្របាញ់ក្នុងចិត្តម៉ែធ្វើឲ្យជំពាក់វក់វ័នរកមុខស្រាយមិនចេញឡើយជីវិតចុងក្រោយរបស់ម៉ែវេទនាណាស់កូនកូនអើយកុំទុកម៉ែចោលបានទេចាត់ទុកថាម៉ែសុំចិត្តកូនទៅចុះសូមផ្ដល់សេចក្តីសុខនាជីវិតចុងក្រោយសម្រាប់ម៉ែផងម៉ែចង់បានភាពកក់ក្ដៅពីកូនម៉ែចង់ហូបផ្អែកម៉ែឃ្លានរបស់ឆ្ងាញ់ឆ្ងាញ់ម៉ែចង់ឃើញមុខកូនចង់រស់ក្បែរកូនមុនម៉ែលាលោកនេះគុំទៅចោលម៉ែអីណាកូនគេថាមហាសមុទ្រធំធេងវែងអន្លាយឆ្ងាយដាច់កន្ទុយភ្នែកនឹងមានជំរឿមិនអាចវាស់ស្ទឹមបានឡើយតែទំហំនៃសេចក្តីទុក្ខនៅក្នុងជីវិតរបស់ម៉ែដែលកូនតល់ឲ្យពេលខ្លះធំធេងជាងមហាសមុទ្រទៅទៀតភាពឈឺផ្សាក្នុងបេះដូងម៉ែបានក្លាយទៅជាជំងឺដែលគ្មានថ្នាំព្យាបាលឡើយហើយបើកូននៅតែទុកម៉ែចោលតទៅទៀតតើកូនដឹងទេថាជីវិតម៉ែនឹងក្លាយទៅជាយ៉ាងណារោគផ្លូវកាយកូនអើយងាយព្យាបាលទេតែរោគក្រំគ្រាក្នុងចិត្តព្រោះបិទរូបកូនគឺពិបាកព្យាបាលណាស់គឺឈឺក្រំក្រៃមានថ្ងៃជាឡើយដល់ឱកាសឲ្យម៉ែបានទទួលសេចក្តីសុខផ្លូវចិត្តខ្លះផងកូនកុំរវល់តែប្រចាំគ្នាច្រណែនគ្នាទុកម៉ែចោលមិនអើពើម៉ែនឹងដាច់ពោះស្លាប់មិនខានឡើយម៉ែតែមួយអាចចិញ្ចឹមកូនគ្រប់គ្នារស់ចោះហេតុអ្វីកូនគ្រប់គ្នាចិញ្ចឹមម៉ែម្នាក់មិនរស់វាមិនអយុត្តិធម៌ពេកទេឬសម្រាប់ម៉ែម៉ែមិនប្រាថ្នាអ្វីច្រើនពីកូនទេម៉ែសូមត្រឹមតែបានបាយចំហែតក្រពះមុនម៉ែស្លាប់ប៉ុណ្ណឹងគ្រប់គ្រាន់ហើយតើកូនដល់ឲ្យម៉ែបានទេម៉ែហេវហត់ម៉ែក្រអត់ម៉ែខ្សត់ណាស់កូនម៉ែសែននឿយណាយកាយម៉ែស្ទើរសូន្យចង់ជួបជុំកូនមុនម៉ែឃ្លាតឆ្ងាយម៉ែគ្រុនរងាឈឺពុំសូវជាជរារូបកាយម៉ែឃ្លានខ្លាំងណាស់ជ្រែកទឹកឃ្លានបាយទុកឥតស្រាកស្រាយម្ដាយត្រូវការកូនកូនអើយម៉ែចាស់រងាខ្លាំងណាស់ម្ចាស់ថ្លៃមាសស្ងួនរាល់ថ្ងៃល្ងាចព្រឹកអង្គុយនឹកកូនមិនដេចឈ្ងួនបាត់សូនកូននៅទីណា